ាត់កំបងចំពោះគូអង្គត្រៃរតន៍តណៃស្មាល់ដីផ្ចង់ជាតិនៃជាគីរវៈចំពោះអង្គបជិនស្រីព្រះធររបស់អង្គប្រពុតណាដឹកនាំយកសត្វផុតភពទាំង៣អើយព្រះសង្ឃស្រែបន្ទោប្រពៃក្នុងនៃគោរពនមស្សការម្ដាយពុកនឹងគុណគ្រូលើកហាត់ទាំងគូសំវន្ទាដល់អង្គព្រះរាជគីគឺសម្ដេចអង្គប្របីតាទៀមទាឯករាជជាតិដ៏ខ្ពង់ខ្ពស់យកកតញ្ញូជូនខែមរាយាសូមរំលឹកនឹកគុណទេពផ្ដាទេពអប្សរបវរកញ្ញាដែលថែរក្សាព្រះមហាស្វតិឆ័ត្រលោកជួយញាក់អារម្មណ៍គូបផ្សំនឹងបុណ្យបារមីសូមគុណរិទ្ធរេស័យអុយព្រះអង្គទ្រង់ចែងចាត់ឲ្យជាតិជនកម្ពុជាសុខទាំងអស់គ្នាប្រះចាកវិបត្តិអើយកសាងប្រទេសឲ្យស្គមស្កានក្តាត់ជាកំពូលស្វែតទៅឆាត់ភ្ជាប់ទៅសម័យជំនាន់បុរាណសូមឲ្យខ្មែរទាំងអស់ស្ត្រីបរោះមាតវិបលសុខមនោរម្យដើម្បីកសាងសង្គមស្របតាមបាវចនាបីមិនខានគឺជាតិសាសនាព្រះមហាក្សត្រមិនឲ្យបង់បាត់វត្ថុបុរាណណាសូមឲ្យទង់ជ័យខ្មែរស្កើងស្កានកាន់ដល់ត្រៃត្រានសុខសន្តិភាពដូចប្រាថ្នាមើលនាងប្រែព្រៀងមកខាងឯណេះមានចំណេះខាងចម្រៀងយ៉ាងម៉េចក្លបជ្រៀកអាយ៉ៃនឹងពួតតទៀតរអអិតលឹកមៀតវិចាដល់កម្មវិធីកំដរអារម្មណ៍មើលស័កសមត្រង់កលែងណាជឿរើសរកពាកពេចក្លំសាផលាដែលជ្រៀងបត់ចុបៃអូយើងជពុបជួបគ្នារាល់ពេលដូចខ្នើយកទេលនាងបានរៀបរាប់មានគេដឹងសុខសពឥឡូវពេលនឹងតែមានបញ្ហាអ្វីខ្ញុំបានណាយជួបចាក់ត្រេកអអាណៈបានជួបនឹងស្រីអើយ
នាងកុំមងអងរងចាំមងអែមអីពេលវេលាខាច់ខ្លីបលាស្រីចង់ឆ្លងត្រង់ណាអាយអើយអើអីអើកអើអើកអើកណាដេចទៅដែលថាអង្គរជំហររបស់ខ្មែរចាអើខ្ញុំមិនកែពាក្យខ្លីខ្លីខ្លងឃ្លៀននៀកផល្លាសួរវិចារឲ្យបងស្ដីអើចាមានប្រការមកបងមិនសួយពាក្យអបិចអបិក្នុងន័យថាថ្មអង្គរជំហរខ្មែរចង់ដឹងណាបងThank you.
នាងយល់នៃបុរាណរត់កាន់ស្កានសម័យមុនសម័យអង្គរជំហរមិនជ្រាយទន់អតីតិតព្រះមហាក្សត្រដ៏ខ្លាំងពូកែយើងចង់និយាយដើម្បីគិតរំពឹងបើយើងចង់និយាយពីព្រលឹងរបស់ខ្មែរចា៎អ្នកក្រុងក៏ដូចអ្នកចំការស្រែទាល់តែពិចារណាពីបុរាណណែមិនហើយថ្មីទំនើបដែលវត្ថុធាតដែលងើបឈរសម័យវិទ្យាសាស្ត្រវាមានគេហៅថាទំនើបខ្លាំងណាស់ពាក្យសកលលោកគេថាណូបហ៎ចាយើងថាទំនើបអីចឹងក៏ថាបានវាមានដីម៉ៃមាននៃម៉ូតក៏ប៉ុន្តែយើងស្រោតគិតពីបុរាណចាបងសម័យអង្គរដល់ស្កាន់ស្កាន់ព្រះវិញ្ញាណខណ្ឌអង្គប្រក្សត្រខ្សានហើយដួងវិញ្ញាណខណ្ឌបុព្វរស់ខ្មែរចាលោកបានសាងសង់ល្អល្អជាស្ថាបត្យករកាលសម័យនោះព្រលឹងខ្មែរមិនទាន់បាក់បែកធ្លាយឲ្យធ្លុះកាលនោះស្រុកយើងថ្កើងជាអស្ចារ្យយើងអាចរៀបរាប់ដោយសង្វាតនិយាយពីប្រាសាទសាងសិលាបើយើងនិយាយពាក្យល្អថ្មដានៅលហូតឥឡូវគួរអស្ចារ្យនេះហើយជាថ្មអង្គររាជវត្តកីគឺមេជាងចំនួនបុរាណយើងហៅថាប្រពឹសការក៏បានចុះដូចជាពាកសម្ាញ់ទៅនើបថ្មីគេហៅថាវិស្វករឬអ្នកស្ថាបត្យករប្រែមកឲ្យចំប្លង់ថាអ្នកសាងសង់ដល់បាញ់លបីជាញើសជាឈាមពជារាសទាំងប្រុសស្រីចុះសាងនោះដើមបីអវ័យដើមបីអង្គរថ្មល្អស្កាន់ស្កានមិនមែនតែដើមបីល្អមើលគឺជាអំពើមួយដែលកម្រមានក្នុងលោកណាយើងចំនួននេះហើយបើតាមសត្រាទាយទុកមកថាសម័យនោះសម័យរុងរឿងអស្ចារ្យប្រជារាស្ត្រឡើងដល់41លានអ្នកខ្ញុំបញ្ជាក់កម្មវិធីសតវត្សទី12ចាដែលប្របាទជ័យរាជារម័នទី7ចោមក្សត្រាព្រះអង្គក៏សាងសពការគឺថាប្រាសាទផ្សេងទាំងឡាយហើយដូចយើងរាប់ត្រួសត្រួសខ្ញុំកុំឲ្យហួសរៀបរាប់ពាក់ព័ន្ធតាំងពីប្រាសាទតព្រំបាយ័នប្រាសាទប្រខ័ណ្ឌប្រាសាទបាពួនណាប្រាសាទបន្ទាយក្តីប្រ
សាតៃចៅសាយលៀនចលដំរីល្អមមមួនមានបារាយទឹកថ្លាក៏សំសួនថ្មងក៏ឈរក៏អើតក៏អួននៅបង្អួតខ្លួនពិភពលោកទំនើបថ្មីណោះព្រំផលាពេលនឹងបានសេចក្តីទៅព្រលឹងខ្មែរឯខ្ពស់ណាស់ចាចិត្តខ្មែរក៏ខ្ពស់កាលពីចំនួនចាស់គឺថាចំនួនបុរាណកាលហើយបើយើងដំណាគិតនិទានស្ដីនេះជាដុំថ្មសិលាគួរឲ្យកោតក្រែងស្ញែងក្នុងលោកីពិភពលោកគេចាត់ទុកយុទី3ស្នាដៃថ្មអង្គរល្អគ្មានពីរឯងហើយចុះចំហខ្មែរយើងតើយ៉ាងម៉េចដែរឲ្យបានល្អយ៉ាចាចាចង់ដឹងដែរបងចំហខ្មែរត្រូវនឹងរឹងដូចដុំថ្មពិតហើយជីវិតមនុស្សតែងធ្លាក់ចុះនៅបត្រៃលក្ខណៈទាំង3ក៏ប៉ុន្តែចំហខ្មែរយើងណាសម័យឥឡូវត្រូវទៅស្កើងសម័យព្រះរាជាណាចក្រកម្ពុជាដែលគ្នាយើងទើបនឹងឯកភាពថ្មីថ្មីយើងស្រាវជ្រាវបាននៅអត្តសញ្ញាណដ៏ល្បាញ់ល្បីនេះក៏កម្ររកទៀតក្នុងលោកីបានសេចក្តីថាយើងមិនសមនឹងរកបានធឺនឹងណាដូច្នេះគោលចំហថ្មងក៏ជាប្រធានហើយបងប្អូនសាធារណជនព្រៀងលៀនត្រូវតែគិតត្រូវតែពិនិត្យខ្លាំងខ្ញុំមិនមែនបដៅទូនមានអ្វីតែចុបៃវែកបង្ហាញឲ្យបានដឹងគឺម៉េចសម័យឥឡូវនឹងយើងទើបនឹងងើបពីផេះផង់សង្គ្រាមអប្រិយណាជាងពីទូងសវត្តស្មានទៅរលត់មិនបានធឺនឹងតែឥឡូវខ្មែរយើងប្រឹងពលឹងរស់វិញសារជាថ្មីយើងសង្ឃឹមជាក់ទៅអនាគតដល់ប្រំប្រៃខ្មែរយើងបើយើងប្រមូលសតិស្មារតីដើម្បីកសាងពលឹងឲ្យរស់វិញខ្ញុំចង់ថាយើងក៏ពេចក៏ពុកជារឿងអ្នកស្រុកបន្តិចទួចកុំគួចកុំប្រកាន់គ្នានិយាយភាសាមួយម៉ាត់ជាភាសាកម្ពុជាក្បលគ្នាឲ្យយ៉ាងខ្លីពាក្យថាប្រគួតពាក្យថាប្រកាន់គឺប្រកាន់នឹងអាស្មិមានអ្នកយើងរាប់លានអ្នកគួឲ្យដឹងលបាញលបីគួបតិសេតទាត់ចោលអំពើអប្រិយលែងព្យាបាទប្រមាថអ្នកងាយទាស់តែងខ្វែងយោបល់នាំអកុសលខ្វល់ផែនដីដើម្បីសម្រួលសម្រាលដល់រាជរដ្ឋាភិបាលផងណាយើងនាំគ្នាស្ទួយពលឹងនៃជាតិកុំឲ្យឃ្លាតតាមព្រះតម្រិះ
្រះអង្គមានព្រះកាយពលជាចម្បងជាព្រះមលុបដល់ទៅជ័យគួរឲ្យមាននៃយើងទាំងអស់គ្នាគិតថងណាយើងធ្វើលេខបុកកុំធ្វើលេខសងណាឲ្យស្គាល់ឲ្យប្អូនដៃស្គាល់បងស្គាល់ព្រលឹងកម្ពុជាអ្វីអ្វីដែលបាត់ទៅបងអ្វីនោះត្រូវយើងស្រង់ស្ដាដើម្បីតាមព្រះរាជតម្រេះដល់ភ្លឺថ្លានឹងរាជរដ្ឋាភិបាលយើងសពថ្ងៃដូច្នេះពាក្យនឹងវែងណាស់ចុះមកអង្គជំហរខ្មែរនោះដូចមដេចក្តីខ្ញុំចង់និយាយថាខ្មែរទាំងប្រុសស្រីសម័យតន់យើងមានអង្គប្រវោ3ខ្សាត់អធិបតីក្រុងនគរយើងទាំងអស់គ្នាចេះអនុគ្រោះចេះអត់ចេះអោនជ្រកកោនក្រោមមលុបលែងឧបទ្រពចង្រៃហើយយ៉ាវាមួយម៉ាត់ទៅឲ្យខ្ញុំឆ្លើយប្រាប់ផល្លាអើពងាថ្មអង្គជំហរខ្មែរគឺខ្មែរត្រូវរឹងទាំងអស់គ្នាអ្នកអាក្រក់ក៏ចូលមកធ្វើជាអ្នកជាអ្នកពាលាក៏ចូលមកធ្វើបណ្ឌិតត្រង់នេះខ្ញុំរៀបរាប់មិនបានសោះសពជូនសន្តានចឹងហើយបានជាពាក្យបុរាណគេបានប្រៀបមិនមែនកែគេថាថ្មងក៏ដូចជំហររបស់ខ្មែរត្រង់នេះឥតដីព្រួលប្រែត្រូវតែធ្វើអញ្ចឹងទាំងអស់គ្នាអីយ៉េអំពើល្អឲ្យតែមួយគត់សាមគ្គីឯកភាពកម្ពុជាI'm not afraid.
ងគួយអើដងអើចាអើអើព្រំបងមានន័យប្រាជ្ញាបលាសំទួតែប៉ុណ្ណឹងអាយ៉ាជើញបងឆាយហើយជូនដំណឹងអើផល្លាចេះចាំទំនុកភាសិតបណ្ឌិតរាយបុកបានប្រែចេញពីបុរាណបរង្គរៀបរាប់បីយ៉ាងសំរាំងខ្ញុំគូឆ្លើយតាមកតយុគេថាមិនមែនរស់ដើមបីស៊ីគឺយើងស៊ីសម្រាប់រស់កាយពាក្យនឹងវដូចជាតកោះក៏ប៉ុន្តែបើយើងយល់ត្រង់ស្មោះទៅពាក្យកៃនុកមិនអេតៃអាមិនមិនថាទីដើមបីនោះក៏រស់ដើមបីទីណាបងចំណែកស៊ីដើមបីរស់ក៏រស់គ្រាន់តែដើមបីស៊ីយ៉ាងណាពាក្យនេះជាពាក្យមួយខ្ញុំបាទឯនេះចង់សាបមកគីសំបកស្រាយជំរាបទៅស្រីកើតមកកើយច្រើនពេកគិតទៅក្រោមមេឃលើផែនដីរាប់ពីសមាលរហូតដំរីមនុស្សលោកីមានធម្មសញ្ញាត្រូវហើយកតយុសស៊ីដើមបីរស់ទាំងអស់គ្នារស់ប្រកបកិច្ចការងាររស់បូជាដើម្បីជាតិសាសនាព្រះមហាក្សត្រប្រតិបត្តិនៅត្រឹមត្រង់រស់ថែអង្គរវត្តដ៏ថ្លៃថ្លាស៊ីនឹងដើម្បីណានាដើម្បីឲ្យរស់ថែព្រលឹងដូនតាគឺថាយើងស៊ីនឹងឲ្យរស់ទាំងអស់គ្នាគឺចង់និយាយយ៉ាងណាអូនអើយចង់រស់ម្នាក់ម្នាក់អង្ហឺហាហឹកហាក់ស៊ីដើម្បីរស់តែម្នាក់ឯងអានឹងរស់ដើម្បីស៊ីមិនគិតគ្នាគ្នាគ្រប់កន្លែងបានអ្វីតែឯងមិនសង្ស័យពាក្យនឹងនិយាយតែដែលដដែលទេរស់ដើម្បីស៊ីនឹងគឺអ្វីมันគិតมันគូប៉ាត់ណាប៉ាត់នៃដើវៃដើកាប់សម្រាប់គេស៊ីអើយទេអានឹងมันមិនស៊ីដើម្បីរស់គឺរស់ដើម្បីទៅស៊ីមួយកាពះទេมันគិតតែក្មេងมันគិតចាស់มันគិតគ្នីมันគិតគ្នីពាក្យថាបើកបោមាយអស់ចិត្តប្រព្រឹត្តទុច្ចរិតពាលានេះវាខុសនឹងក្បួនសិលធម៌មនុស្សធម៌កម្ពុជាអញ្ចឹងឲ្យតើបានជាមានភាសិតអើមួយគ្នាគេថាដល់កំបីស៊ីដើម្បីរស់ពាក្យកៃនឹងពាក្យក្លីក៏ប៉ុន្តែផល្លាស្រីស្ដាប់មិនបានឥឡូវពេលខ្លីជំរាបសន្តានបើយើងដឹងកតយុស
ពីព្រមមនុស្សយើងកើតក្នុងលោកីស៊ីដើម្បីយើងចង់រស់កំដៅបោកប្រាស់និយាយពាក្យទៅគោះកំដៅឆ្លំឆ្លុះនាំបែកសាមគ្គីទេយើងស៊ីតាមមានតាមបានគេហៅថារកតាមសម្មាជីវៈចានិយាយមួយម៉ាត់ចឹងណាចាពីព្រោះសម្តេចព្រះបរមគ្រូបានគូសបញ្ជាក់សម្មាជីវៈនៅអំពើប្រពៃជំនួយជួញប្រែធ្វើស្រែចម្ការធ្វើកសិកម្មស្ទូកដាំអ្វីអ្វីឧបមាដូចជាយើងច្រៀងយបៃហើយបើដឹងថាប្រជារដ្ឋាភិបាលមិនអោយកាប់ព្រៃអានឹងយើងកុំស៊ីដើម្បីកុំរស់ដើម្បីស៊ីតំណាក់ឯងចាបើគេហាមថាកុំអោយកាប់យើងកាប់បើគេហាមថាកុំអោយធ្វើយើងធ្វើយ៉ាចាគេហាមនឹងបានសេចក្តីទៅច្បាប់យើងគ្រប់អំពើដែលហាមមិនអោយធ្វើអ្វីយើងចេះតែធ្វើនឹងដើម្បីរស់ដើម្បីស៊ីស៊ីទៅឲ្យបែកពោះដោយតាជាជក់វាមិនគប់បីឃើញទេចាមែនអានឹងខ្ញុំមិនចង់បកស្រាយវែងអ្វីផលហើយស្រស់ស្រីពាក្យអង់គ្លេសสนុកស្ដាប់បានយើងស៊ីដើម្បីរស់ណាចាចាំឲ្យជាក់កុំរស់ដើម្បីស៊ីចាចាពាក្យកៃនឹងយើងសាមគ្គីចែកជូនញាតិសន្តានបើស៊ីដើម្បីរស់កតញ្ញូទាំងអស់គ្នាសុខស្កាន់ស្កានបើរស់ដើម្បីស៊ីបងប្អូនញាតិសន្តានយើងមិនបានឯកភាពសុខសួស្តីអញ្ចឹងហើយបានជាពរាជបន្ទូលថ្នាក់ដឹកនាំដល់រឹងមាំបញ្ញាបញ្ញុលណាពរាជកណាចក្រយើងនៅផ្ទាល់កំពុងតែងើបអំពីផេះផង់សង្គ្រាមអប្រីដូច្នេះយើងស៊ីដើម្បីរស់ជាកតញ្ញូគេឈ្មោះលបីកុំរស់ដើម្បីអាយស៊ីអីចែកគ្នាស៊ីផងជន់ទាំងប្រុសស្រីយើងអោយជន់នៅបត់អភិវឌ្ឍសុខសួស្តីអ្វីអ្វីទាំងអស់យើងត្រូវនៅក្រោមអំណាចច្បាប់ទាំងឡាយមិនថាអ្នកធំមិនថាអ្នកតូចមិនថាអ្នកមានមិនថាអ្នកក្រព្រោះអំពើល្អអើយជាអំពើចំនួនចំណាប់អ្នកដឹកនាំបានបំភ្លឺយើងតែយើងនៅក្រោមអំណាចច្បាប់កុំអោយខ្លួនយើងប្រែកលាប់យើងស៊ីដើម្បីអាយរស់ស្រាប់គោរពបីច្បាប់សុខទាំងអស់គ្នានឹងហើយដើម្បីស៊ីសម្រាប់រស់បើចឹងពេលវេលាយើងបានអនុគ្រោះសំឆ្លើយដោយខ្លីខ្លីឥឡូវដល់ម៉ោងដល់ហើយពេលបើអញ្ចឹងព្រំផល្លាលាសំដីតើឆ្លើយនឹងពាក្យខ្លីខ្លីអូនស្រីស្ដាប់បានដែរយ៉ាងណាអីអើយអើបើអញ្ចឹងផ្ទេផ្ទុកឲ្យព្រំផល្លាត្រូវដល់ម៉ោងហើយនាងបងមិនអីដែរតម្រូវឲ្យជួយឯងដល់អីដែរឥឡូវដល់ម៉ោងអីដល់នាទីអូនស្រីសុំលាប្រុងប្រមាណលាលោកយាយលាលោកតាលាគុំសំដី
សុពលខែមរៈគុំមិនទាំងអស់ហើយទាំងស្រីឯងទាំងបរិសុំឲ្យបានសុខអីទួតដីមកលោកទៅទីកន្លែងឯណាសុំឲ្យបានជោគមិនបានយាយពពជារៀងទាំងអីប្រុសស្រីសុំឲ្យបានក្តីសុខ